្ញុំធ្លាប់គិតថាពាក្យសុំទោសនឹងអាចបញ្ចប់រាល់បញ្ហាដែលនៅចន្លោះស្នេហារបស់ពួកយើងទាំងពីរបានតែតាមពិតBut bóng miền nghe tai ôn đôi chiếc
ើមានហេតុផលកុំជួលចិត្តប្រាអារម្មណ៍ស្មានបើធ្វើបានទើបស្រឡាញ់គ្នាបានយូរជួបកាលនឹកខូចចិត្តចាប់ផ្ដើមអនុបែបដូច